មកអញចង់បានពុកមកពលីចឹងមកថាមានបាទនេះគឺជាអញយកពេលអញទៅធំឡើងលេខបានជុក22នាទីមុនការរងចាំមើលរដ្ឋផងអត់ល្មែដែរដំណាអត់ទេគាត់ស្រឡាញ់មុខមេស៊ីដែរគាត់ឯកជានេះស្អាត